ជោគជតារិស័យសម្រាប់ថ្ងៃទី29ខែមេសាឆ្នាំ2023លោកអ្នកនាងជាទីមេត្រីថ្ងៃនេះសូមលើកយកជោគជតារិស័យសម្រាប់ថ្ងៃសៅរ៍9កើតខែពិសាខឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី29ខែមេសាឆ្នាំ2023ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពងទេវតាប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះល្អបង្គួរលោកអ្នកអាចនឹងមានជំនួយពីសំណាក់មនុស្សដតីហើយមនុស្សទាំងនោះហើយនឹងនាំលាភនាំសំណាងឲ្យអ្នកនៅថ្ងៃក្រោយគ្រាន់តែអ្នកត្រូវប្រើកម្លាំងកាយចិត្តឲ្យច្រើនទាំងក្នុងសង្គមការងារនិងរបររស់ស៊ីចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមយកចិត្តគ្នាទៅវិញទៅមកឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកអាចនឹងទទួលបានការស្រឡាញ់ចំរំពីអ្នកផងទាំងពួងដូច្នេះប្រសិនបើជាអ្នករកស៊ីនិងមានលុយកាក់ហូរចូលមិនដាច់បើជាអ្នកធ្វើការបុគ្គលិកមន្ត្រីរាជការក៏ទទួលបានការស្រឡាញ់យកចិត្តទុកដាក់ពីសំណាក់ចៅហ្វាយនេះផងដែរចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមលោកល្អឿនដូចទឹកអប់បំពង់ខ្ចីឆ្នាំខាលធាតុឈើពងយៈស្រីអស់លោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរិស័យល្អបង្គួរលោកអ្នកនឹងចាប់ផ្ដើមទទួលបានផលចំណេញពីមុខជំនួយរបស់អ្នកដែលបានបើកក្នុងរយៈពេលយូរមកហើយហើយទន្ទឹមគ្នានេះក៏ទទួលបានផលអវិជ្ជមានខ្លះដែរសម្រាប់អ្នកធ្វើការជាបុគ្គលិកមន្ត្រីរាជការនឹងដោះស្រាយបញ្ហាបានដោយជោគជ័យគ្រាន់តែពិបាកហត់កាយហត់ខួរក្បាលបន្តិចចំពោះរឿងគ្រួសារនិងស្នេហាมันមានបញ្ហាចោតឡើយផ្ទុយទៅវិញមានតែភាពរីករាយនិងស្នាមញញឹមជាមួយគ្នាឆ្នាំថោះធាតុឈើពងមនុស្សស្រីអស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកអាចនឹងពេញចិត្តជាមួយលទ្ធផលការងាររបស់អ្នកហើយបើជាអ្នករកស៊ីចំនួនជួញដូរតូចធំនឹងទទួលបានលាភសក្ការៈធំពីការខិតខំប្រឹងប្រែងសម្រាប់ជីវិតគ្រួសារនិងស្នេហាមានភាពសុខដុមត្រជាក់ត្រជុំដោយទឹកអមរិតយ៉ាងដូច្នោះដែរឆ្នាំរោងធាតុមាសពងទេវតាប្រុសរិស័យរបស់អស់លោកអ្នកដែលកាត់ឆ្នាំរោងថ្ងៃនេះធ្លាក់ចុះលោកអ្នកនឹងជួបរឿងខកបំណងណាមួយតាក់ទងនឹងលទ្ធផលការងារឬចំនួនជួញដូរប្រចាំថ្ងៃត្រូវរីរោគពិចារណាឲ្យបានវែងឆ្ងាយមុននឹងសម្រេចចិត្តធ្វើអ្វីមួយព្រោះហានិភ័យនៃការសម្រេចចិត្តខុសរបស់អ្នកខ្ពស់ណាស់ហើយការសម្រេចចិត្តនេះនឹងប៉ះពាល់ដល់អនាគតយ៉ាងខ្លាំងសម្រាប់រឿងគ្រួសារនិងស្នេហាមានបញ្ហារកកម្មរកបន្តិចបន្តួចមិនខានឡើយឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសរិស័យរបស់អស់លោកអ្នកដែលកាត់ឆ្នាំម្សាញ់មជុំត្រូវប្រុងប្រយ័ត្នពីសម្ដីខន្តីខំមត់សង្កត់ចិត្តរឿងតិចតួចកុំកឹតហើយលើកមកជារឿងធំព្រោះចំនួននឹងកើតមានទាំងនៅកន្លែងការងារនិងនៅក្នុងរបររស់ស៊ីជាដើមផ្ទុយទៅវិញសម្រាប់អ្នកធ្វើអាជីវកម្មអាចយកពេលនេះមកធ្វើការដែលនៅសេសសល់និងកឹតចំណុចថ្មីថ្មីក្នុងមុខរបរព្រោះជាឱកាសទទួលបានផលប្រយោជន៍នៅថ្ងៃមុខចំពោះរឿងគ្រួសារនិងស្នេហាมันមានបញ្ហារកម្មរកោណាមួយឡើយឆ្នាំមមីធាតុភ្លើងពងទេវតាស្រីអស់លោកអ្នកដែលកើតឆ្នាំមមីថ្ងៃនេះរិស័យខ្ពស់ត្រដែតលោកអ្នកនឹងមានដំណឹងល្អនៅក្នុងរវងការងារក៏ដូចជារបររស់ស៊ីកិច្ចខិតខំប្រឹងប្រែងរបស់អ្នកពីមុនមកនឹងទទួលបានលទ្ធផលល្អនៅក្នុងថ្ងៃនេះរកការធ្វើដំណើរទីចិត្តទីឆ្ងាយនឹងជួបតែសុខសប្បាយសំណាងល្អមានបារមីតាមថែរក្សាជានិច្ចចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមត្រជាក់ត្រជុំដោយទឹកអប់បំពង់ខ្ចីឆ្នាំមមែធាតុមាសពងទេវតាស្រីអស់លោកអ្នកដែលកាត់ឆ្នាំមមែរិស័យខ្ពស់ត្រដែតលោកអ្នកនឹងមានឱកាសបង្កើតមុខរបរថ្មីមួយហើយមុខរបរនោះនឹងនាំអ្នកទៅរកភាពរុងរឿងពេលអនាគតអ្នកជំនាញខ្លួននឹងរីករាយដោយសារអ្នកហើយអាចចាត់ទុកអ្នកជាមនុស្សអស្ចារ្យសម្រាប់រឿងគ្រួសារនិងស្នេហាមានភាពល្អល្អឿននិងផ្អែមល្ហែមបំផុតឆ្នាំវកធាតុដែកពងយៈប្រុសអស់លោកអ្នកដែលកាត់ឆ្នាំវករិស័យធ្លាក់ចុះកិច្ចការងារប្រចាំថ្ងៃរបស់លោកអ្នកនឹងជួបរឿងឈឺក្បាលក្តៅក្រហាយមិនដាច់បើជាជីវិតស្នេហាគូស្វាមីភរិយាអាចនឹងចែកផ្លូវគ្នាដូច្នេះគួរប្រុងប្រយ័ត្នពាក្យសម្ដីខំមត់សង្កត់ចិត្តខន្តីអធ្យាស្រ័យឲ្យគ្នាទៅវិញទៅមកឆ្នាំរកាធាតុដែកពងយៈប្រុសអស់លោកអ្នកដែលកាត់ឆ្នាំរកាថ្ងៃនេះរិស័យឡើងខ្ពស់ត្រដែតកុំស្ទាក់ស្ទើរប្រសិនបើមានកម្រងធ្វើអ្វីមួយដែលគិតថានឹងមានប្រយោជន៍សម្រាប់អ្នកព្រោះអ្វីទាំងនោះនឹងធ្វើឲ្យអ្នកទទួលបានលទ្ធផលលើសពីការរំពឹងទុកសម្រាប់រឿងគ្រួសារនិងស្នេហាមានភាពលោកលឿនផ្អែមល្ហែមដោយទឹកអប់បំពង់ខ្ចីឆ្នាំចរធាតុដីពងយៈស្រីអស់លោកអ្នកដែលកើតឆ្នាំចរថ្ងៃនេះរិស័យឡើងខ្ពស់ត្រដែតរស់សំណាណាមួយរបស់លោកអ្នកនឹងទទួលបានការយកព្រមពីភាគីម្ខាងទៀតដូច្នេះគួរតែមានផែនការច្បាស់លាស់នៅក្នុងសំណើដើម្បីយកអនុវត្តប្រកបដោយប្រសិទ្ធភាពជីវិតស្នេហានិងគ្រួសារមានភាពរលូនលោកលឿនពុំមានរឿងរកម្មរកោសដោយប្រការណាមួយឡើយឆ្នាំកុលធាតុទឹកពងមនុស្សស្រីអស់លោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះធ្លាក់ចុះបើជាអ្នកធ្វើការបុគ្គលិកមន្ត្រីរាជការអាចនឹងមិនមាននរណាម្នាក់ចាប់អារម្មណ៍ជាមួយមតិយោបល់របស់អ្នករហូតកើតជាការអាក់អន់ចិត្តធុញថប់
ប្រសិនបើជាអ្នករកស៊ីចំនួនជួញដូរតូចធំនឹងត្រូវប្រឈមមុខទៅនឹងការខាតបង់ដោយឡែកសម្រាប់រឿងគ្រួសារនិងស្នេហាມັນមានភាពរកាំរកូរអ្វីឡើយ